មួយដើម្បីប្រទេសនឹងដើម្បីថារស់នៅក្នុងជីវិតរស់នៅពីផ្សេងទៅបានទោះមានចំណុចសំខាន់សំខាន់3យ៉ាង3យ៉ាងសំខាន់សំខាន់ត្រូវតែមានទី1មនុស្សទាំងអស់ក្នុងប្រទេសទាំងអស់ក្នុងប្រទេសនឹងត្រូវមានសេរីភាពបងប្អូននឹងសេរីភាពសេរីភាពក្នុងការដាហាសេរីភាពក្នុងការប្រកបមុខរបរសេរីភាពក្នុងការការពារតាមច្បាប់សេរីភាពក្នុងការនិយាយស្ដីបច្ចេកមតិមនុស្សទៅអត់សេរីភាពហើយជីវិតមនុស្សនឹងគឺវាបាត់ភាពផ្លៃធ្នូហើយបងប្អូនដូចអ្នកទោសម្នាក់អ្នកទោសយើងដឹងចង់ចង់ពួកគេឃុំឃាំងមិនឲ្យគាត់និយាយគឺគាត់បាត់អីមួយបាត់សេរីភាពរបស់គាត់ហើយព្រោះមនុស្សត្រូវការណាស់ព្រោះដោះរាល់ប្រទេសខ្លះហ្នឹងគេជឿលឿនមែនទេគេថាគេសុខរស់ជីវិតរស់នៅផ្លៃធ្នូអត់ជីវិតរស់នៅគ្មានសេរីភាពដូចមិនមែនជាជីវិតហ្នឹងមិនមែនជីវិតរស់នៅគេសុខស្លាប់ល្អជាងរស់អត់ផ្លៃធ្នូអត់រស់នៅអត់មានសេរីភាពណាអញ្ចឹងសេរីភាពវាមានតម្លៃចឹងសេរីភាពមនុស្សនឹងតែមានសេរីភាពចំណុចទី1អត់តន់គ្រប់គ្រាន់ទេបងប្អូនមានតែសេរីភាពមុខអត់តន់គ្រប់គ្រាន់ទៀតតែស្អីទៀតដើម្បីឲ្យទៅជាមានផ្លៃធ្នូកើតជីវិតមានផ្លៃធ្នូកើតចំណុចទី2គឺសមភាពក្នុងសង្គមឬមួយគាត់និយាយថាស្មើមុខគ្នាចំពោះមុខច្បាប់នេះរួមគឺនិយាយស្មើមុខគ្នាចំពោះមុខច្បាប់នៅក្នុងនោះប្រការហ្នឹងវាជាក្នុងនៃនីតិរដ្ឋហ่ะស្មើមុខគ្នានឹងច្បាប់បានគេថាម៉េចមិនមែនបានស្រីថាអ្នកមានលុយអ្នកមានអំណាចចេះតែផុតច្បាប់ចំណែកយើងនេះប្រជាពលរដ្ឋធម្មតាសិនសម្ញក្រីក្រនេះចេះតែជាប់នឹងសំច្បាប់ច្បាប់ហើយគេនិយាយថាគ្មានអ្នកណាមួយរួចពីសម្ញច្បាប់ប៉ុនសម្ញកលាវាធំពេកបងប្អូនអាត្រីធំធំរួចអស់អូអាត្រីធំធំកលាវាធំសម្ញច្បាប់នឹងកលាវាធំហ្នឹងកលាវាធំដល់ពេលអញ្ចឹងអាដែងអើយឆ្លងសំទុះកលាវាល្អិតពេកជាប់តែទូបាទធំបុកធ្លីអស់ទៅអញ្ចឹងបានថាយើងចង់និយាយថាសង្គមភាពចំពោះមុខច្បាប់អញ្ចឹងគឺមិនមែនថាដល់ទៅច្បាប់យើងនេះត្រូវតែអោនលំទោនគេត្រូវតែលើយើងតឡាការចែកក្រមមានឈ្មោះតែចែកក្រមមែនប៉ុន្តែគ្រាន់ថាមានអ្នកបញ្ជាមកគាត់តែឃើញមុខគេឃើញឲ្យមកខ្លាចចែកក្រមឃើញមុខគេដាក់អោនអញ្ចឹងដូច្នេះគឺត្រូវរួចទេត្រូវរួចទេតោះតែយើងកាគេថាធ្វើបំណែទម្រង់ធ្វើម៉េចអំណាចហ្នឹងកុំឲ្យវាអំណាចហ្នឹងកុំឲ្យវាទៅលើឬដៃមនុស្សម្នាក់ឬពីរបីនាក់ហ្នឹងគឺថាអំណាចហ្នឹងត្រូវធ្វើម៉េចវាកាត់បន្ថយវាយ៉ាងម៉េចយើងកាត់កងយ៉ាងម៉េចយើងទៅចែកគ្នាយើងទៅចែកទៅដៃណាអាហ្នឹងចំណុចទី2ណាចំណុចទី2ហើយចំណុចទី3គឺបញ្ហាជីវភាពរស់នៅសំរុំក្នុងជីវភាពរស់នៅសំរុំបងប្អូនមានចំណុច4សំខាន់ទាំងហ្នឹងធ្វើម៉េចបានចំណុច4សំខាន់ទី1គឺហូបចុកស្លៀកពាក់និងស្នាក់នៅហូបចុកហើយបងប្អូនត្រូវមានទុកតាអ្នកក្រប៉ុណាក៏ត្រូវគាត់មានបងហូបចុកសមរម្យជាមនុស្សស្លៀកពាក់សមរម្យជាមនុស្សមានផ្ទះសំបានសមរម្យជាមនុស្សក៏មកដល់ផ្ទះសំបានដូចនិយាយរូបខ្លះហ្នឹងគឺរោងមិនផ្ទះទេនឹងរោងគឺរោងគោរោងកបីមនុស្សទៅនៅអញ្ចឹងចូលថាបាត់អាភិបផ្លៃធ្នូអាចនិយាយបានបងប្អូនអាចនិយាយបានជាទ្រឹស្ដីជាទ្រឹស្ដីទាំងអ្នកឯងចង់ជាអេតចាយក៏ដោយណាចង់ជាអ្នកក្រប៉ុណ្ណាអ្នកស្រីចំការក៏ដោយឲ្យតកោរបរដោយសុចរិតណាឲ្យស្បុកកោបរបរសុចរិតកុំទៅលួចគេទៅក៏ប្លន់គេកុំទៅស្គីបសង្កត់គេរស់នៅដល់កម្លាំងខ្លួនឯងហ្នឹងវាត្រៃទៅក្នុងជីវិតហ្នឹងជាទ្រឹស្ដីវាអញ្ចឹងមែនបងប្អូនទ្រឹស្ដីអញ្ចឹងមែនចេះស្ដែងអត់អញ្ចឹងទេទ្រឹស្ដីទ្រឹស្ដីអញ្ចឹងមែនបងប្អូនកុំធ្វើចោលកុំទៅធ្វើចោលកុំទៅលួចគេកុំប្រមាថកុំធ្វើអីប្រព្រឹត្តអ្វីដែលខុសច្បាប់ខុសសីលធម៌គឺបងប្អូនត្រៃទៅក្នុងហើយកុំអានេះជាទ្រឹស្ដីអញ្ចឹង
ទុកតែអេចាយក៏គាត់មានសេចក្តីថ្លៃថ្នូររបស់គាត់ដែរវាអញ្ចឹងជាច្បាប់វាអញ្ចឹងមែនក៏ប៉ុន្តែជាស្ដាយអត់អញ្ចឹងទេអ្នកដើរសុំទានគេតាមផ្លូវឬអេចាយដែលកកាយសម្រាមគេហ្នឹងគឺច្រើនទទួលជន់ហ្នឹងគេថាជន់ងាយរងគ្រោះហ្នឹងច្រើនទទួលបានការប្រមាថមើលងាយពីគេអញ្ចឹងហើយបានយើងថាត្រូវមានជីវភាពទុកតែគាត់ឬអេចាយនេះឬអេចាយតដែរគាត់អ្នកចាក់សម្រាមគឺអ្នកចាក់សម្រាមតដែរក៏ប៉ុន្តែត្រូវមានស្អីដែលភាពថ្លៃថ្នូរគាត់ចេញតាមសម្លៀកបំពាក់ចេញតាមសម្លៀកបំពាក់ចេញតាមពីចំណូលរបស់គាត់ដូចស្រុកគេហ្នឹងបងប្អូនមើលអានេះខ្ញុំនិយាយជាក់ស្ដែងស្រុកគេដូចនៅអឺរ៉ុបបងប្អូនមើលគេថាស្អីមនុស្សឲ្យតែមានប្រកបរបរត្រឹមត្រូវប្រកបរបរត្រឹមត្រូវគឺថ្លៃថ្នូរប៉ុន្តែសួរតអ្នកឡានអ្នកដឹកសង្ហាមបងប្អូនអ្នកដឹកសង្ហាមភាពច្រើនច្រើនជន់បន្តបវេសនេះភាពច្រើនច្រើននិយាយរួមគឺជន់នៅទៅរស់ទៅនៅស្រុកគេហ្នឹងដល់មកថាដូចថាជំនឿដូចនៅអាឡម៉ង់ព្រមនៅអាឡម៉ង់នៅបារាំងអញ្ចឹងជាងគាត់ជាជំនឿទុទីណាជំនឿឬជំនឿពួកស្បែកខ្មៅអីទៅក៏ធ្វើអញ្ចឹងក៏ប៉ុន្តែរត់គេគេគិតគូយ៉ាងម៉េចបើអាជំនឿដើមគឺអត់ចង់ទេអត់ចង់ធ្វើរបរនឹងពួកតែជប៉ុនមិនអញ្ចឹងទេគឺតែគេខ្លាចគេថាតែធ្វើនេះចិត្តសំញាប់នឹងគឺវារៀងអន់ដូច្នេះហើយសង្គមនេះគេជួយគេតាំងពីដូច្នេះគេជួយគាត់តាមរយៈសម្លៀកបំពាក់ណាសម្លៀកបំពាក់គាត់មានអាយុយាយទេអូអ្នកចាក់សម្រាមស្រុកគេគឺថាមានឯកសំឋានត្រឹមត្រូវណាហើយការពីអនាម័យមានស្រោមដៃស្រោមអីទៅព្រោះប្រាក់ខែនឹងការសន្យាសុខភាពគឺត្រឹមត្រូវណាត្រឹមត្រូវមានត្រឹមត្រូវដូចចឹងទៅវាធ្វើអានឹងឲ្យធ្វើតម្លៃរបស់គាត់វាទៅមានតម្លៃមនុស្សនឹងមានតម្លៃប៉ុន្តែបើធ្វើដូចយើងយើងឃើញបងប្អូនមើលឃើញបងប្អូនមើលគ្នាមកសម្រាមឬយកសម្រាមមកផ្ទះយើងហ្នឹងប៉ុន្តែយើងនេះជាម្ចាស់នេះចង់បានស្អាតប៉ុន្តែខ្លួនយើងយទៅបង្រៀនយើងមិនថាខាងណាខាងណាទៅទៅចាក់ដល់ញ៉ៃដល់ញ៉ៃថាបង្រៀនមុខផ្ទះខ្លួនឯងហ្នឹងគឺបង្រៀនឲ្យគ្នាដាក់ស្បោងដាក់ស្បោងទៅបោះឲ្យទៅរួចពីដៃឲ្យគ្នាលើកទៅហើយយើងហើយពេលទៅពេលគេជួនយើងគេថាគេអ្នកមានមើងងាយយើងអ្នកក្រចឹងកាលអ្នកក្រមិនឃើញអ្នកក្ររបស់សក្តានទៅប្រេះផ្ដាស់ទៅមើងងាយអ្នកក្រតទៀតណាតតគ្នាចឹងណាគឺយើងអ្នកក្រយើងមើងងាយថាខាងពួកអ្នកមានមើងងាយអញប៉ុន្តែខ្លួនឯងនេះក៏បានទៅមើងងាយអ្នកក្របន្ទាប់ទៀតអ្នកដូចអ្នកយកសម្រាមអេចាយចឹងទៅគឺគាត់បោះចាំទៅតនេះចឹងទៅវាអត់មានអ្វីដែលថាគាត់បើយើងក្រដូចគ្នាអញ្ចឹងយើងគួរតែរៀបចំរៀបរយសួរយើងជួយគ្នាណាស់ភាពអត់មានទេខ្ញុំមើលទៅគឺកម្រឃើញខ្ញុំដើរទៅឃើញចឹងកវត់ពុះបាត់តាមស្អាតស្អាតអីយើងគឺថាកវត់បោះសម្រាមយើងទៅសួរទៅណាប៉ុន្តែគាត់គាត់ខឹងគេទៅពេលណាដូចគេមើលងាយគាត់គាត់ខឹងគេប៉ុន្តែពេលគាត់គាត់ធ្វើរឿងហ្នឹងទៅអត់គេអានឹងគឺចំណុចរឿងកអាវរឿងអីសម្ភពអាហារសម្លៀកបំពាក់និងលំនៅឋានសំរុំទី2គឺការអប់រំគឺកន្លែងអប់រំហើយអប់រំគឺអត់មានស្តង់ដាធ្វើទៅបិទតែយើងវិស័យអប់រំនេះសំខាន់ណាស់ធ្វើទៅបិទតែសេដ្ឋកិច្ចយើងមិនទាន់រួចលាស់អីខ្លះខ្លះហ្នឹងក៏ប៉ុន្តែយើងឲ្យវាជាអត្ថភាពទៅអត្ថភាពទៅអត្ថភាពទៅខ្ញុំមិនអត្ថភាពដូចថាយើងគិតគូរបញ្ហាអប់រំឲ្យខ្លាំងដល់កូនដល់ដល់កុមារាកុមារាយុវជនយើងដល់ពួកនេះគឺជាទសោទសោទ្រូងប្រទេសជាតពាំងនោះជាតពាំងដើម្បីស្នងរសីយើងហើយបើសិនណាឡើយនេះយើងមើលតាមសារាតាំងពីឥឡូវនឹងមានការកម្ហៃទម្រង់តិចតួចប៉ុន្តែពីមុនមកបងប្អូនពីមុនមកបងប្អូនឃើញវាពុកយើងប្រើពាក្យថាពុកអលួយឬមួយយ៉ាងម៉េចអានៅក្នុងសាលាហ្នឹងណាព្រោះស្អីទៅនិយមនៃពុកអលួយហ្នឹងឃើញលក់នំលក់អីបង្រៀនគួរបង្រៀនអីក្នុងសាលារៀនហ្នឹងគឺថាសាលារដ្ឋចាំតែសាលារដ្ឋទៅគឺទៅប្រឡងទៅគឺថារៀនមុខវិជ្ជាប្រាប់ទៅរៀនប៉ុណ្ណឹងទៅទៅប្រឡងតែប៉ុណ្ណឹងទៅប៉ុន្តែឥឡូវនេះប្រហែលឆ្នាំនេះឃើញកែតម្រូវបានខ្លះហើយក៏នៅមានបញ្ហានៅតែមានបញ្ហាទៅមិនទាន់បានត្រឹមស្រួលបួលហើយដូចសាលានេះយើងមើលក្រាម Facebook កន្លែងខ្លះនេះជនបាត់នឹងរៀននៅរោងក្នុងរោងគោរោងកបិវាអត់ត្រូវវាអត់យ៉ាងហោចណាស់ថាយ៉ាងហោចណាស់ត្រូវមានថ្នាក់រៀនមួយសមរម្យឲ្យគ្នា
ពីណាសេដ្ឋកិច្ចកាន់តែឡើងជឿនលឿនទៅយើងនឹងរៀបចំអញ្ចឹងថាយើងចង់បានថ្លៃថ្នូរហ្នឹងគឺយើងរៀបចំឲ្យមានទឹកហាលម៉ាស៊ីនត្រជាក់ទៅតាមនឹងទៀតទី3គឺសុខាភិបាលបងប្អូនសុខាភិបាលទៅគិតគូរមែនទែនដើម្បីថ្លៃថ្នូរគឺទៅសុខាភិបាលមិនមែនអ្នកជំងឺដឹកទៅទម្លាក់ចោលនៅកន្លែងផ្លូវដើរហ្នឹងទេមនុស្សទៅដេកនៅផ្លូវដើរហ្នឹងហើយក្រែមកតិលមិនកតិលក្រែមមិនក្រែហ្នឹងហើយដល់គេដើរមកនៅពីជាន់ស៊ូថាថ្លៃថ្នូរយ៉ាងម៉េចបងប្អូនហើយនៅដែលខ្ញុំយើងដាក់នៅតែធំគឺជំនឿចិត្តយើងអញ្ចឹងគឺជំនឿចិត្តយើងអញ្ចឹងយើងថាធំយើងចង់ជួយរៀបចំការងារនឹងឡើងនឹងចំណុចទី4គឺយើងចង់រៀបចំឲ្យមានបន្តវិស័កឬកន្លែងមួយស្នាក់នៅរបស់ស្នាក់នៅរបស់ចាស់ជរាជំនឿជរាដែលគាត់អត់មានទីពឹងបើគេអ្នកចាស់ខ្លះដែលគេមានកូនមានចៃគេទូធាសុខសំរុំគ្រប់គ្រាន់ហ្នឹងគេថែទាំទៅចុះយើងមើលចាស់ខ្លះដែលគាត់យើងហៅថាចាស់កំព្រានោះយើងស្គាល់តែក្មេងកំព្រាយើងជួយទឹកដាក់ក្មេងកំព្រាយើងស្គាល់ថាមានអង្គការជួយប៉ុន្តែចាស់កំព្រាយើងអត់ហើយមានហើយយើងឃើញមានសំផ្ទះមួយពីរយើងទៅឲ្យថតដាក់ទូរទស្សន៍យកមកប្រចាំថាជួយអញ្ចឹងអញ្ចឹងប៉ុន្តែសួរថាជួយមែនទេឬគាត់ជួយគ្រាន់តែបង្ហាញរូបភាពពួកជួយការជួយវាចេញក្នុងចិត្តណាបងប្អូនជួយចេញក្នុងចិត្តស្មោះហ្មងណាអានោះហៅថាជួយអាចិត្តស្មោះនឹងមិននឹងនិយាយប្រាប់បងប្អូនថាម៉េចទេមិនបខំទេមិនបខំបើអាមួយបខំចឹងអាបខំហ្នឹងអស់លុយ10000ដុល្លារណាបងប្អូនអស់10000ដុល្លារណាវាមិនស្មើអាមួយស្មោះហ្នឹងតែ100ដុល្លារខុសគ្នាណាមិនមែនចំនួនហ្នឹងវារាប់ទេមិនមែនចំនួនជារឿងរាប់ទេចឹងគាត់ចាយ10000ដុល្លារប៉ុន្តែគាត់ចង់បានអីមកវិញប៉ុន្តែមួយទៀតគឺអត់ទេគាត់ចាយតែ100ឬ1000ដុល្លារហ្នឹងគាត់អត់ទេគឺគាត់ចង់ជួយមែនទេដូចជាតម្លៃអាហ្នឹងហើយយើងចង់បានអញ្ចឹងសួរថាប្រជាប្រដ្ឋចាស់ជរាខ្មែរប្រមាណឥឡូវនេះមានប្រមាណសួរខាងក្រសួងសង្គមការិច្ចដឹងហើយតាមើលស្ថិតិមើលទៅចាស់ជរានឹងប្រមាណអាណាថានឹងប្រមាណដែលក្រីក្រនឹងប្រមាណយើងអាចធ្វើបានរដ្ឋបាលអាចធ្វើបានធ្វើបានអំពីវនីយទៅធ្វើបានទៅអំពីវនីយរួចរដ្ឋបាលខ្លះទៅអំពីវនីយជុំសុចរិតខ្លះទៅយើងមកដើម្បីថែទាំគាត់ព្រោះគាត់នឹងហើយយើងនិយាយទូជាបុព្វបុរសបុព្វការីជនទៅអ្នកក្រោយយើងក្រោយអានឹងគឺខ្ញុំចង់និយាយប៉ុណ្ណឹងគឺថាសង្ខេបមកវិញគឺយើងខ្ញុំបង្កើតគណៈបកនេះគឺក្នុងគោលបំណងចង់សម្រាប់គោលដៅមួយមានទភូមិមួយដែលពលរដ្ឋជាម្ចាស់រស់ក្នុងភាពថ្លៃថ្នូរគឺជាម្ចាស់ដូច្នេះអ្វីដែលយើងតស៊ូដំបូងគឺជាម្ចាស់ដើម្បីយើងភាពជាម្ចាស់យើងកែលម្អមានទភូមិយើងឲ្យមជ្ឈិជនទាំងអស់រស់ក្នុងភាពថ្លៃថ្នូរដោយយើងរបស់យើងដើម្បីជាតិយើង